ព្រោះភរិយាជាមេគ្រួសារគ្រប់គ្រងទាំងអស់តែមានប្រុសខ្មែរមួយមួយចម្លែកពីគេរកទ្រព្យសម្បត្តិបានអត់ឲ្យភរិយាថែរក្សាទេហួងហែងគ្រប់គ្រងដោយខ្លួនឯងកិរិយានេះនៅទ្វីបអឺរ៉ុបអាមេរិកទេណាគេហួងហែងថែរក្សារៀងខ្លួនតែខ្មែរអត់មានទេគួយសំខាន់បំផុតគឺព្រះសម្មាសម្ពុទ្ធលោកបង្រៀនហ្នឹងឯងត្រូវឲ្យទ្រព្យសម្បត្តិដែលរកបានប្រកល់ឲ្យភរិយាថែរក្សាប្រុសខ្មែរយើងមានមួយមួយអត់ទេបងបានមកហួងឯងថែរក្សាដោយខ្លួនឯងចឹងបើយើងយកហេតុដែលថារឿងអ្វីបានស្វាមីបានត្រឹមមកมันប្រកល់ឲ្យភរិយាថែរក្សាយកបញ្ញាមករិះគិតក្នុងហេតុនោះឃើញតែប្តីអត់ទុកចិត្តប្រពន្ធមិនទុកចិត្តប្រពន្ធហើយកន្លែងប្រពន្ធនឹងយកទ្រព្យសម្បត្តិនឹងបង្វែរលោភលាក់យកទៅវិណាហ្នឹងអានេះអត់ទុកចិត្តចឹងអញ្ចឹងបើយើងមិនទុកចិត្តគេទៅយកគេមកធ្វើប្រពន្ធមិនពួកស្វាមីនិងភរិយាគឺចិត្តមួយថ្លើមមួយជីវិតមួយស្លាប់រស់ជាមួយគ្នាចុះបើយើងមិនទឹកចិត្តគេទៅយកគេមកធ្វើភរិយាមិនកើតអាហ្នឹងអាត្មាជំរាបដែរកុំនេះជាកិរិយាដែលមើលងាយទី2បើសិនណាអាត្មាជាប្រពន្ធវិញបើប្តីញ៉ាំអាត្មាអត់នៅជាមួយទេណាសុំលាបងទៅនៅជាមួយម៉ែវិញហើយបើអាត្មានេះជំរាបប្រាប់ថាអត់នៅទេបើប្តីយ៉ាងណានឹងទី2នឹងការមើលងាយភរិយាក្នុងលក្ខណៈ2នឹងកុំឲ្យមានអីសោះព្រោះនឹងជាអវាទរបស់ព្រះពុទ្ធលោកបង្រៀនហើយដូនតាពូជពងខ្មែរយើងលោកបដិបត្តិអនុវត្តទៅតាមពាក្យទូមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងវិសង្គ្រោះទី3ថែរក្សាចិត្តរបស់ខ្លួនយើងជាស្វាមីឲ្យស្មោះត្រង់នឹងភរិយាកុំឲ្យថ្ងៃមុខទៅបែកបែងងាករេចិត្តរបស់យើងទៅលើនារីណាដទៃក្រៅអំពីប្រវេណីរបស់យើងព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាប្តីមួយប្រពន្ធមួយជាប្រវេណីរបស់សត្វលោកតែបើមានពីរឡើងទៅតើអូយអបាយមុខហើយប្តីខ្ញុំកំពុងស្វែងរកគ្រឿងវិន័យយកមកដាក់ក្នុងគ្រួសារហ្នឹងពោឲ្យកើតចង្រៃអពមង្គលហើយបុរាណដូនតាខ្មែរលោកអ្នកប្រាជ្ញបណ្ឌិតដូនតាយើងលោកពោលថាមកនៅអត់តំបៅទៅហៅជំងឺគ្រួសារយើងពីរអ្នកអត់មានតំបៅសោះទៅហៅជំងឺតំបៅមិនឈឺយកឈឺចាក់អាតំបៅអត់ឈឺសោះទៅយកឈឺមកចាក់ភ្នែកមិនខ្វាក់យកដៃលូកណាបុរាណនោះថាអញ្ចឹងសឹកបង្កើតរឿងអាក្រក់ខ្លួនឯងទាំងហ្នឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់សំភេកក្តីភាពស្មោះត្រង់នឹងភរិយាអស់មួយជីវិតនេះលោកហាមទៀតនោះថាកុំឲ្យយើងនឹងសម្លឹងមើលរូបនារីជុំវិញខ្លួនយើងយកចំណុចខ្លួនយើងឈរត្រង់ណាត្រង់ហ្នឹងជាចំណុចសូន្យនៃផែនដីជុំវិញខ្លួនគឺមកផែនដីហ្នឹងឯងកុំឲ្យយើងមើលអាមចឹងតែលោកប្រាប់ទៀតចុះបើសិនជាមើលទៅហើយឃើញហ្នឹងបានមើលហើយឃើញតែឃើញហើយមិនលែងមាននារីណាដែលស្អាតល្អមានសោភណភាពជាងភរិយាយើងមិនអត់ទេប្រកាសជាមានតែមានឲ្យចិត្តយើងបែកបែងងាករេហើយណាចិត្តនោះវាស្ទុះទៅកាន់នារីដទៃហ្នឹងដូចព្រះសម្មាសម្ពុទ្ធលោកប្រាប់ទៀតថាបើបានជាមើលទៅហើយឃើញក៏បីមានបញ្ញាយកមកគិតថានារីនេះដូចជាកូនស្រីរបស់អញដូចជាប្អូនស្រីរបស់អញដូចជាម៉ែរបស់អញណាដូចជាម្ដាយធំម្ដាយមីជីដូនរបស់អញឲ្យគិតថាអញ្ចឹង ដល់យើងមានបញ្ញាការធៀបប្រៀបយល់ដូច្នេះចិត្តយើងស្ងប់ទៅវិញអត់កំរើកទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនឹងពួកភិក្ខុធម្មនាលភិក្ខុទាំងឡាយដល់ថាគាត់រំពឹងមើលទៅមិនឃើញមានរូបអ្វីសម្រស់អ្វីសោភណភាពអ្វីសំលេងអ្វីដែលអាចសង្កត់ចិត្តបរោះបានទេដល់ថាគាត់ឃើញតែរូបឃើញតែសម្រស់សោភណភាពរបស់នារីអាចសង្កត់ចិត្តបរោះបាននារីនេះមានអនុភាពកម្លាំងខ្លាំងណាស់ណាបងក្របសង្កត់យើងដឹកនាំចិត្តយើងឲ្យទៅកាន់ផ្លូវខុសអ្នកអាត្មាលើកអំពីពុទ្ធិការបស់ពុទ្ធលោកសម្ដែងប្រាប់ពូភិក្ខុនោះឬអ្វីដែលពុទ្ធលោកសម្ដែងហើយសត្វតែជារឿងពិតហើយអត់ទៅជែកបានទេឥឡូវយកទៅពិសោធន៍ទៅឯកឧត្តមអ្នកអញ្ញាលោកចិន្ទាទៅពិសោធន៍មើលទៅរូបនារីសម្រស់សម្ផស្សសម្លេងឲ្យអាចគ្របសង្កត់ចិត្តយើងបរោះបានទាំងអស់អាចសម្លាប់យើងជាបរោះបាននៅលើកហេតុផលជូនសពបែបយ៉ាងហើយណាគួរជាទីសម្ដាប់ពិចារណាណាស្រ័យនេះត្រូវតាំងចិត្តភក្តីភាពស្មោះត្រង់នឹងភរិយាមួយជីវិតទី4មេរៀនពុទ្ធលោកបរៀនថាកបីប្រគល់នៅអិសរិយយោភាវៈជាធំក្នុងគ្រួសារឲ្យដាច់មុខទៅភរិយាទៅជាមេគ្រួសារគ្រប់គ្រងទ្រព្យសម្បត្តិអីសពបែបយ៉ាងដាច់មុខទៅយើងកុំទៅការខាំងរារាំងការពារមិនឲ្យសិទ្ធិភរិយាណានេះស្រួលបងមិនសូវរវល់យើងទេឲ្យសិទ្ធិគេទាំងអស់នឹងសង្គ្រោះទី4មេរៀនទី4មេរៀនទី5ព្រះសម្មាសម្ពុទ្ធបានរៀនថាស្វាមីក៏បីជួយទំនុកបំរុងគ្រឿងសម្លៀកបំពាក់គ្រឿងអលង្ការតុបតែងរាងកាយរតនវត្ថុមាសពេជ្រជាដើមព្រះសម្មាសម្ពុទ្ធនេះដែលលោកបញ្ញាលោកចាក់ឌូយល់លោកបង្រៀនព្រោះសេចក្តីពិតរបស់នារីស្ត្រីនៅលើពិភពលោកនេះទោះបីជាស្ត្រីមានពើសម្បុរខ្មៅក្តីសក្តីលឿងក្តីក្រហមក្តីត្រូវការតុបតែងរាងកាយជាងបុរសជាសក្ខីភាពជាស្ដែងក្នុងសង្គមយើងមិនចាំណានាឆ្ងាយទៅងាកមើលទៅលោកឪពុកអ្នកម្ដាយយើងពេលវេលាណាដែលគិតទៅចូលរួមពិធីអ្វីមួយហ្នឹងពេលអ្នកម្ដាយនឹងតុបតែងរាងកាយមួយថ្ងៃពីរថ្ងៃមិនចេះហើយទេតែលោកឪពុកអត់រវល់ទេចាំតែដល់ពេលងូតទឹកសម្អាតរាងកាយស្លៀកពាក់កៅអៅចាប់តែអ្នកម្ដាយស្ត្រីក៏បានណាពុទ្ធលោកត្រង់ឆ្វេងយន់ចឹងបានឲ្យស្វាមីនឹងជួយទំនុកបំរុងគ្រឿងសម្លៀកពាក់អលង្ការតុបតែងរាងកាយឲ្យដល់ភរិយារបស់ខ្លួនហើយជាគ្រឿងលើកទឹកចិត្តភរិយាទៀតកាលណាបើភរិយាឃើញស្វាមីទំនុកបំរុងយ៉ាងនេះភរិយាសប្បាយចិត្តតែអត់និយាយទេក៏នឹកឃើញស្វាមីឯងគេស្រឡាញ់ឯងគេទំនុកបំរុងសពបើតាំងតែពីគ្រឿងសម្លៀកបំពាក់អលង្ការតុបតែងរាងកាយក៏គេជួយទំនុកបំរុងអាចធ្វើឲ្យទឹកចិត្តរបស់ភរិយាមានភក្តីភាពគេថាទំងន់ធ្ងន់មកលើស្វាមីនឹងកាន់តែខ្លាំងឡើងនឹងជាមេរៀនទី5ដែលព្រះសម្មាសម្ពុទ្ធលោកបង្រៀនស្វាមីនឹងឲ្យជួយសង្គ្រោះដល់ភរិយាទំនុកបំរុងសម្រាប់ភរិយាវិញក៏5យ៉ាងដូចគ្នាដែរមេរៀនទី1សូមឲ្យធ្វើម្ហូបអាហារបាយសម្លប្រចាំគ្រួសារ គ្រួសារទំនើបបរិភោគម៉ោងណាពេលណាត្រូវឲ្យឆ្អិនកុំឲ្យនឹកថាទេអញមិនទាន់ឃ្លានទេមិនទាន់ដាំទេបើនឹកអញ្ចឹងខុសហើយព្រោះយើងទំនុកបំរុងដល់សេចក្តីស្រេកឃ្លានរបស់ស្វាមីដែលទៅធ្វើការត្រឡប់មកវិញឃ្លានមកដល់មានមហូបអាហារឆ្អិនស្រាប់គិតបរិភោគទៅបាត់សេចក្តីស្រេកឃ្លានសេចក្តីស្រេកឃ្លាននឹងជារោគយ៉ាងធំបំផុតព្រះសម្មាសម្ពុទ្ធលោកប្រាប់ព្រះអង្គសម្ដែងថាជីកិច្ឆាបរមារោគាគ្មានរោគអ្វីដែល